ន់កន្លែងថ្មីហើយនៅមានច្រើននៅតាមនេះហើយនេះកុលាបប៉ុនប៉ុនណានៃកុលាបនេះកុលាបបាត់ដំបងណាកុលាបបាននំស្រស់ស្អាតហើយសួនបន្លែបៃតងទាំងអស់នេះសួនហើយនេះគឺកន្លែងច្រើនហើយកន្លែងច្រើនណាដល់កន្លែងនេះដូចសិង្ហបុរីដែរនោះកន្លែងនោះដូចសិង្ហបុរីដែរនោះហើយច្រើននេះសួនបន្លែនៅខាងនេះគឺសួនបន្លែបន្លែធម្មជាតិបែបបៃតងគេធ្វើច្រើនសួនបន្លែស្រស់អតេណាមានលក្ខណៈបន្លែធម្មជាតិហើយនេះនៅនោងយើងធម្មតាដែរណាមានបន្លែគេដាំថេជួជួនេះគាត់តែជាបន្លែច្រើនហើយនៅខាងនេះគឺពពួកសត្វគេកំពុងធ្វើទេសត្វនេះសំស័យដែរសត្វឯងមានតដឹងនេះច្រើនកន្លែងហើយនេះគឺពួកនេះទៀតនៅនេះនេះពួកនេះពួកនេះគឺពួកនេះសង្ហាសង្ហាពួកនេះនេះហើយមើលមុខវាហ្នឹងមុខនេះឃើញយ៉ាងហ្នឹងមុខញ៉ៅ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 ច្រើនពួកនេះជួនកន្លែងនេះអូតាងច្រកនេះម្ដងច្រើនកន្លែងដែលច្រើនកន្លែងនេះឆ្វេងក្មេងលេងវាជួនក៏បានណាមេងក៏បានមនុស្សធំក៏បានកំមុំក៏បានកំឡោះក៏បានលេងច្រើនហើយនេះគឺយើងដើមដល់កន្លែងនេះហើយកន្លែងនេះគឺច្រើនលើងច្រើនហើយប៉ុន្មានណាដល់ភ្លើងនៅខាងនេះក៏បាននេះច្រើនហើយនៅពីក្រោយហ្នឹងអញ្ចឹងដែរច្រើនជ្រុងបាទវាបណ្ណំហៅបងដើរហត់ឃើញនេះគឺយើងតាមមកដល់កន្លែងនេះគឺថាស្រស់ស្រាយនេះគឺកន្លែងឆ្មាធំធំនៅកន្លែងនេះបើថតតាមនោះហ្នឹងគឺកាត់អពុជុកឆ្កាខ្លួនចុះឲ្យឈប់ទឹកអត់មានតអស់ទឹកលេងអញ្ចឹងទៅចុះម្លេះផ្កាដ៏ស្រស់ស្អាតកម្រមានកម្រឃើញផ្កាហើយវាស្រស់ស្អាតហ្នឹងហើយផ្កាស្រស់ស្អាតមែនតើដោយសារតែវាផ្កាដែលវាស្រស់ស្អាតគឺមានច្រើនច្រើនជាន់ដល់នេះអឺមានសត្វមានអីខ្មុំអីមកជាធម្មតាផ្កាវានេះរីកស្រស់មែនតើហើយនេះគឺដើមពូជទេនេះគឺសួនពូជ
ដែលវាស្រស់ល្អដែលធ្វើឲ្យក្នុងទួលនេះមានតម្រោះធម្មជាតិដល់ស្ថានីយ៍ហើយចូលស្ថានីយ៍ចូលរ៉ាគេវិញចូលហើយចូលស្ថានីយ៍ងេងងេងងេងដល់ហើយដល់ហើយនេះឆាត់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 សូមបងមើលចោះមើលព្រៃព្រឹក្សាតាមវល់សัตว์ព្រៃទាំងឡាយឲ្យព្រោងព្រៀតព្រិញព្រៃ